សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃសុក្រទី1ខែកញ្ញាឆ្នាំ2017នេះខ្ញុំសុពេជ្ជនដានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពូជីននឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះសហរដ្ឋអាមេរិកបង្ហោះយន្តហោះទម្លាក់គ្រាប់បែកនិងយន្តហោះចម្បាំងធុន F-35 នៅលើអូទ្វីបកូរ៉េសហរដ្ឋអាមេរិកទាមទារឲ្យប្រទេសរុស្ស៊ីបិទស្ថានកុងស៊ុលរបស់ខ្លួននៅក្នុងទីក្រុង San Francisco ទួរគីបង្កើនខាងការទូតជំរុញបិទសាលារៀនដែលមានចំណងតាក់ទងជាមួយបព្វជិតដ៏មានឥទ្ធិពលម្នាក់នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍អំពីអ្នកជំនាញស្នើឲ្យកម្ពុជាបង្កើនការយល់ដឹងពីការទប់ស្កាត់អំពើឃោរឃៅខណៈកម្ពុជាកំពុងប្រឈមនឹងសញ្ញាដែលអាចនាំទៅរកអំពើហិង្សាសាជាថ្មីហើយនឹងសេចក្តីរាយការណ៍អំពីការបង្ក្រាបបណ្ដាញផ្សព្វផ្សាយនៅកម្ពុជាត្រូវបានយល់ឃើញថាជាចំណាត់ការចម្បងរបស់រដ្ឋាភិបាលមុនការបោះឆ្នោតជាតិឆ្នាំ2018លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រៅព័ត៌មានអន្តរជាតិតែផ្សាយផ្ទាល់ដោយលោកចឹងពូជីនចាសសូមអញ្ជើញលោកពូជីនអរគុណចិនដាសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួនបានឆ្លើយតបជាថ្មីម្ដងទៀតដល់ការសាកល្បងកម្ចាត់មីស៊ីលរបស់កូរ៉េខាងជើងក៏ប៉ុន្តែនៅពេលនេះការឆ្លើយតបរួមមានសមយុទ្ធបាញ់គ្រាប់ពិតពិតយន្តហោះទម្លាក់គ្រាប់បែកប្រភេទ B1 2គ្រឿងមកពីមូលដ្ឋានតបអាកាសនៅកោះគួមរួមជាមួយយន្តហោះចម្បាំងប្រភេទ F-35 ចំនួន4គ្រឿងមកពីមូលដ្ឋានតបអាកាសក្នុងប្រទេសជប៉ុនបានចូលរួមសមយុទ្ធក្នុងរយៈពេល10ម៉ោងដើម្បីបង្ហាញបេសកកម្មកម្លាំងលើអូទ្វីបកូរ៉េយន្តហោះអាមេរិកត្រូវបានចូលរួមដោយយន្តហោះយោធាជប៉ុននៅពីលើផ្ទៃទឹកជប៉ុននិងយន្តហោះចម្បាំងកូរ៉េខាងត្បូងចំនួន4គ្រឿងនៅលើអូទ្វីបកូរ៉េដែលនៅទីនោះយន្តហោះចម្បាំងទាំងនោះបានប្រើប្រាស់អាវុធមែនទែននៅតំបន់វឹកហាត់ភីលសុងរេងការបង្ហាញកម្លាំងបង្កើតមានឡើង2ថ្ងៃបន្ទាប់ពីកូរ៉េខាងជើងបានបាញ់កំជួនមីស៊ីលវងបដិបត្តិការមជ្ឈុំឆ្លងកាត់ប្រទេសជប៉ុនហើយការបង្ហាញកម្លាំងនេះកើតមានឡើងប៉ុន្មានថ្ងៃបន្ទាប់ពីនាវាសហរដ្ឋអាមេរិកបានប្រកាសថានាវារបស់ខ្លួនបានបាញ់ទម្លាក់កំជួនមីស៊ីលវងបដិបត្តិការមជ្ឈុំប្រកបដោយជោគជ័យនៅផ្ទៃទឹកទល់មុខកោះហាវ៉ៃនៅក្នុងការសាកល្បងប្រព័ន្ធការពារកំជួយមីស៊ីលកូរ៉េខាងជើងបានបាញ់កំហោះកំជួយមីស៊ីលជាច្រើនគ្រាប់ឆ្ពោះទៅកាន់ប្រទេសជប៉ុននៅឆ្នាំនេះដោយភាគច្រើនបានធ្លាក់នៅក្នុងសមុទ្រជប៉ុនសហរដ្ឋអាមេរិកបានបញ្ជាឲ្យប្រទេសរុស្ស៊ីបិទស្ថានកុងស៊ុលរបស់ខ្លួននៅក្នុងទីក្រុង San Francisco ហើយនឹងស្ថានកុងស៊ុលអបសម្ព័ន្ធ2ផ្សេងទៀតនៅចុងសប្តាហ៍នេះតាមការបញ្ជាក់របស់ក្រសួងការបរទេសសហរដ្ឋអាមេរិកកាលពីថ្ងៃប្រហែលម្សិលមិញចំណាត់ការនេះជាការឆ្លើយតបទៅនឹងការទាមទាររបស់រដ្ឋាភិបាលក្រុងមូស្គូឲ្យរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនកាត់បន្ថយបុគ្គលិកការទូតរបស់ខ្លួននៅក្នុងប្រទេសរុស្ស៊ីលោកស្រី Heather Nauert អ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃប្រហែលថាដែលមានការអង្វរសុំពីពលរដ្ឋរុស្ស៊ីយើងតម្រូវឲ្យរដ្ឋាភិបាលរុស្ស៊ីបិទអគ្គកុងស៊ុលរបស់ខ្លួននៅក្នុងទីក្រុងអូសាន់ហ្វ្រាន់ស៊ីស្កូដែលជាឧបសម្ព័ន្ធស្ថានកុងស៊ុលក្នុងរដ្ឋធានីវ៉ាស៊ីនតោននិងឧបសម្ព័ន្ធកុងស៊ុលក្រុងញូវយ៉កលោកស្រីបាននិយាយទៀតថាការបរិច្ឆេទនៃការបិទស្ថានកុងស៊ុលនោះគឺនៅថ្ងៃទី2ខែកញ្ញាខាងមុខលោកស៊ីហ្គារ៉ាឡូរដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានសម្ដែងការសោកស្ដាយចំពោះការបិទស្ថានកុងស៊ុលនេះភ្លាមៗបន្ទាប់ពីការប្រកាសនេះបានធ្វើឡើងការប្រកាសការពិធីប្រហមម្សិលមិញបានកាត់សង្កល់ពីព្រឹត្តិការណ៍ថ្មីៗនៃចំនួនខាងការទូតដ៏ធំមួយដែលបណ្ដាលមកពីការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកទៅលើប្រទេសរុស្ស៊ីដែលបានចូលជាធរមានកាលពីខែមុនប្រទេសទួរគីបានដាក់សម្ពាធប្រទេសនានានៅជុំវិញពិភពលោកឲ្យបិទឬប្រកលការត្រួតត្រារបស់សាលារៀនដែលមានចំណងតាក់ទិនទៅនឹងបបកជិតអ៊ីស្លាមដែលមានឥទ្ធិពលម្នាក់ដែលកាលពីពេលមុនជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធរបស់ប្រធានាធិបតី
Recep Tayyip Erdogan មុនពេលខ្លាយជាសត្រូវស៊ីសាច់ហត់ឈាមគ្នាលោក Fethullah Gulen ជាបកប្រជាឥស្លាមដ៏មានឥទ្ធិពលម្នាក់បានរងការចោទប្រកាន់ថាត់នៅពីខាងក្រោយនៃការស៊ើបអង្កេតរឿងពុករលួយរបស់រដ្ឋាភិបាលប្រធានាធិបតី Erdogan នៅឆ្នាំ 2013 ដែលបានធ្វើឲ្យមានការប្រេះឆាយ៉ាងខ្លាំងដល់មិត្តភាពនេះ លោកក៏បានរងការចោទប្រកាន់ពីការធ្វើជាមេគំនិតនៃការប៉ុនប៉ងធ្វើរដ្ឋប្រហារនៅខែកក្កដាឆ្នាំ 2016 នៅក្នុងប្រទេសទួរគីដែលបានធ្វើឲ្យមនុស្ស 250 នាក់ស្លាប់ហើយនិងមនុស្ស 2200 នាក់ទៀតរងរបួស បបកជិតដែលមានអាយុ 76 ឆ្នាំរូបនេះបានបដិសេធការចោទប្រកាន់ទាំងអស់ លោកបានប្រកាន់យកសាសនាអ៊ីស្លាមនិយមផ្លូវកណ្ដាល ហើយលោកបានស្ថាបនាចក្រភពហេរញ្ញវត្ថុរបស់លោក នៅក្នុងប្រទេសទួរគីដែលរួមមានធនាគារបណ្ដាញព័ត៌មានក្រុមហ៊ុនសំណង់ហើយនិងសាលារៀន មានសេចក្តីរាយការណ៍ថាលោកមានអ្នកគាំទ្រពី 3 ទៅ 6 លាននាក់នៅក្នុងប្រទេសទួរគីរួមមន្ត្រីជាន់ខ្ពស់និងមន្ត្រីយោធាទួរគីជាច្រើនទៀតផង រដ្ឋាភិបាលនៃប្រទេសវេណេស៊ុយអឡាបានកត់ត្រាចំនួនមនុស្សស្លាប់ដោយអំពើហិង្សាជិត 10,000 នាក់នៅទូទាំងប្រទេសនៅឆ្នាំនេះជាតួលេខដែលពួកអ្នកសង្កេតការណ៍ថារាប់មិនទាន់អស់ អង្គការសន្តិសុខរបស់វេណេស៊ុយអឡាដែលជាផ្នែកមួយនៃក្រសួងមហាផ្ទៃយុតិធននិងសន្តិភាពសហព័ន្ធបានកត់ត្រាមនុស្សដែលត្រូវគេសម្លាប់មាន ចំនួន 9,727 នាក់ចាប់តាំងពីថ្ងៃទី1ខែមករារហូតដល់ថ្ងៃទី 13ខែសីហា អង្គការនោះបានប្រាប់ឲ្យដឹងនៅក្នុងរបាយការណ៍មួយដែលបានចេញផ្សាយកាលពីថ្ងៃច័ន្ទ លោក Simon Gazzadilla សមាជិកសភារបស់គណៈបកប្រឆាំងបានសម្ដែងនូវការមិនទល់សង្ស័យដោយបាននិយាយយោងដល់តួលេខពីក្រុមអង្គការសង្កេតការហិង្សារបស់វេណេស៊ុយអឡាដែលជាអង្គការក្រៅរដ្ឋាភិបាលដែលបានបង្ហាញពីអត្រាមនុស្សត្រូវគេធ្វើឃាតនៅក្នុងវេណេស៊ុយអឡាបានកើនឡើងនៅក្នុងរយៈពេលប៉ុន្មានឆ្នាំថ្មីៗនេះហើយថាប្រទេសកម្ពុជានៅតែប្រឈមនឹងសញ្ញាដែលអាចនាំទៅរកអំពើហិង្សាធ្ងន់ធ្ងរសារជាថ្មីខណៈដែលប្រជាជនរស់នៅក្នុងប្រទេសកំពុងប្រឈ
លោកហុលរស្មីនៃ VOA ជូនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅអ្នកជំនាញធ្វើការលើគម្រោងទប់ស្កាត់អំពើឃោរឃៅបានចាត់ទុកថាប្រទេសកម្ពុជាជាប្រទេសដែលបានសម្រេចកិច្ចការងារជាច្រើនក្នុងការរារាំងមិនឲ្យមានអំពើសម្រាប់រំគាលតែបានស្នើឲ្យប្រទេសនេះបន្តលើកកម្ពស់ការយល់ដឹងអំពីគោលការណ៍នៃទំនួលខុសត្រូវក្នុងការការពារដែលទទួលស្គាល់ដោយអង្គការសហប្រជាជាតិក្នុងការទប់ស្កាត់អំពើឃោរឃៅថ្លែងទៅកាន់ក្រុមមន្ត្រីរដ្ឋាភិបាលនិងមិនមែនរដ្ឋាភិបាលនិងសាស្ត្រាចារ្យនៅក្នុងកិច្ចពិភាក្សាថ្នាក់ជាតិលើកទី2អំពីការទប់ស្កាត់អំពើឃោរឃៅនៅរាជធានីភ្នំពេញកាលពីថ្ងៃអង្គារសប្តាហ៍កន្លងទៅលោកបណ្ឌិតណូអែលម៉ូរ៉ាដានាយកមជ្ឈមណ្ឌលអាស៊ីប៉ាស៊ីហ្វិកសម្រាប់ការអនុវត្តកាតព្វកិច្ចក្នុងការទប់ស្កាត់អំពើឧក្រិដ្ឋកម្មឃោរឃៅលើមនុស្សជាតិមានប្រសាសន៍ថាប្រទេសកម្ពុជាត្រូវបន្តបង្កើនការយល់ដឹងអំពីបទដ្ឋានការអនុវត្តកាតព្វកិច្ចក្នុងការទប់ស្កាត់ដើម្បីបើកផ្លូវឲ្យការអនុវត្តផែនការកម្រិតជាតិនានាប្រព្រឹត្តទៅប្រកបដោយប្រសិទ្ធភាពក្នុងការរារាំងមិនឲ្យមានអំពើហិង្សាអមនុស្សធម៌នេះ First promoting awareness and deepening understanding of the principle of R2P ទី1បង្កើនការយល់ដឹងនិងធ្វើឲ្យការយល់ដឹងនោះកាន់តែស៊ីជម្រៅអំពីគោលការណ៍នៃទំនួលខុសត្រូវក្នុងការការពារនិងការបង្ការអំពើខុសខើទី2ខ្ញុំគិតថានេះជាបញ្ហាសំខាន់ណាស់ដែលត្រូវធ្វើឲ្យមានការយល់ដឹងច្រើនអំពីគោលការណ៍នៃទំនួលខុសត្រូវក្នុងការការពារនិងការបង្ការអំពើខុសខើដោយផ្អែកលើស្ថានភាពនៅមូលដ្ឋានការអនុវត្តកាតព្វកិច្ចក្នុងការទប់ស្កាត់ឬហៅម្យ៉ាងទៀតថាទំនួលខុសត្រូវក្នុងការការពារដែលភាសាអង់គ្លេសហៅថា responsibility to protect គឺជាបទដ្ឋានថ្មីមួយដើម្បីទប់ស្កាត់និងបញ្ឈប់អំពើប្រល័យពូជសាសន៍អុក្រិតកម្មសង្គ្រាមការលុបបំបាត់ជាតិសាសន៍និងអុក្រិតកម្មប្រឆាំងមនុស្សជាតិទំនួលខុសត្រូវក្នុងការការពារមិនមែនជាច្បាប់ទេប៉ុន្តែគឺជាការបដិញ្ញាចិត្តផ្នែកនយោបាយដើម្បីណែនាំរដ្ឋនានានិងការរៀបចំថ្នាក់អនុតំបន់ថ្នាក់តំបន់និងថ្នាក់អន្តរជាតិក្នុងការការពារប្រជាជនពីអុក្រិតកម្មនិងការរំលោភបំពានទាំងនេះលោកបណ្ឌិតណូអែលម៉ូរ៉ាដាបានលើកឡើងបន្ថែមថារដ្ឋាភិបាលកម្ពុជាត្រូវសហការជាមួយនឹងអង្គការសង្គមស៊ីវិលក្នុងនោះមានមជ្ឈមណ្ឌលឯកសារកម្ពុជា DC Camp នៅក្នុងការបណ្ដុះបណ្ដាលអប់រំការស្រាវជ្រាវ
និងការបោះពុំផ្សាយអំពីគោលការណ៍នៃបទដ្ឋានទំនួលខុសត្រូវហើយកម្ពុជាក៏ត្រូវសិក្សាលើបញ្ហាមួយចំនួនដែលពាក់ព័ន្ធនឹងប្រទេសកម្ពុជាជាពិសេសគឺបញ្ហាមនុស្សធម៌និងកិច្ចគាំពារជនភៀសខ្លួននិងច្បាប់ស្ដីពីកិច្ចការមនុស្សធម៌Another area where I think a national action plan ផ្នែកមួយទៀតដែលខ្ញុំគិតថាផែនការថ្នាក់ជាតិគួរតែផ្ដោតលើនោះគឺការកំណត់អត្តសញ្ញាណនិងការឃ្លាំមើលកត្តាហានិភ័យនានានិងត្រូវធ្វើដូចម្តេចដើម្បីដោះស្រាយកត្តាហានិភ័យទាំងនោះប្រទេសកម្ពុជានៅតែប្រឈមមុខនឹងសញ្ញាដែលអាចក្លាយជាកត្តាហានិភ័យនាំទៅរកការកើតមានអំពើហិង្សាសាជាថ្មីខណៈដែលប្រជាជនរស់នៅក្នុងប្រទេសដែលនៅពឹងផ្អែកលើជំនួយបរទេសនេះកំពុងប្រឈមនឹងការរំលោភបំពានសិទ្ធិមនុស្សការវាយប្រហារនានាទៅលើក្រុមជំទាស់និងអំពើអយុត្តិធម៌សង្គមផ្សេងៗទៀតនេះបើយោងទៅតាមឯកសារបង្ហាញពីកត្តាហានិភ័យដែលនាំទៅរកការប្រព្រឹត្តអំពើហិង្សាឈានដល់ការកាប់សម្លាប់យ៉ាងរង្គាលឯកសារនេះជាផ្នែកមួយនៃបទដ្ឋានទំនួលខុសត្រូវក្នុងការការពារដែលត្រូវបានចេញផ្សាយដោយអង្គការសហប្រជាជាតិកាលពីឆ្នាំ2014កន្លងទៅឯកសារដដាលនេះបានដឹងពីកត្តាហានិភ័យចំនួន14រួមមានកង្វះខាតប្រព័ន្ធតុលាការឯករាជ្យការប្រព្រឹត្តអំពើពុករលួយមានកម្រិតខ្ពស់អភិបាលកិច្ចទុនខ្សោយការរំលោភសិទ្ធិមនុស្សនិងភាពគ្មានទោសពៃគឺជាដើមចមនៃលទ្ធភាពដែលអាចនាំទៅរកការប្រព្រឹត្តអំពើឧក្រិដ្ឋកម្មដ៏ឃោរឃៅឯកសារនោះបន្តទៀតថាការកើនឡើងវោហារស័ព្ទមានលក្ខណៈអុជអាលនឹងយុទ្ធនាការឃោសនាឬក៏ពាក្យសម្ដីមានលក្ខណៈស្អប់ខ្ពើមសម្ដៅទៅកាន់ក្រុមដែលទទួលបានការការពារប្រជាជនឬបុគ្គលក៏ជាកត្តាហានិភ័យដែលអាចនាំទៅដល់ការប្រើប្រាស់អំពើហិង្សានិងការកាប់សម្លាប់ក្នុងរយៈពេលប្រមាណខែចុងក្រោយនេះប្រជាជនកម្ពុជាត្រូវគេសង្កេតឃើញថាបានលឺវោហារស័ព្ទនយោបាយប្រឆាំងនឹងក្រុមដែលមានទស្សនៈផ្ទុយពីរដ្ឋាភិបាលកម្ពុជាវោហារស័ព្ទទាំងនោះមានដូចជាប្រសិនបើគណៈបកកណ្ដាលអំណាចមិនអាចក្តាប់អំណាចទៀតទេសង្គ្រាមនឹងកើតឡើងវិបំបាក់ថ្មីក្រុមណាដែលចង់តវ៉ាលទ្ធផលបោះឆ្នោតនិងអ្នកតវ៉ាលទ្ធផលបោះឆ្នោតអាចរងនឹងគុលឫស្សីលោកពូសុធិរៈនាយកប្រតិបត្តិវិជាស្ថានខ្មែរសម្រាប់សហប្រតិបត្តិការនិងសន្តិភាពថ្លែងថាការប្រើវោហារស័ព្ទរបស់មេដឹកនាំរដ្ឋាភិបាលពាក់ព័ន្ធការផ្ទុះឡើងសង្គ្រាមក្នុងស្រុកឬការប្រើពាក្យពេចន៍ប្រមាថផ្សេងទៀតរបស់សមាជិករដ្ឋាភិបាលដូចជាការវាយបាក់ថ្មិញនិងមិនប៉ះពាល់ដល់កិច្ចអនុវត្តបទដ្ឋានទំនួលខុសត្រូវក្នុងការការពារនោះឡើយតែលោកឡៅបង្ហៃអ្នកវិភាគឯករាជ្យយល់ខុសពីការថ្លែងរបស់លោកពូសុធិរៈលោកបានប្រាប់ VOA នៅក្នុងម៉ោងសម្រាកនៃកិច្ចពិភាក្សាស្ដីពីការទប់ស្កាត់អំពើឃោរឃៅថាមន្ត្រីរដ្ឋាភិបាលមិនសមណាប្រើប្រាស់ភាសាគំរាមកំហែងយ៉ាងដូចនេះឡើយលោកថ្លែងថាប្រសិនបើមេដឹកនាំកម្ពុជាបន្តប្រើពាក្យសម្ដីហិង្សាបែបនេះកម្ពុជាទំនងមិនអាចជាប្រទេសនាំមុខគេក្នុងការបង្ការអំពើឃោរឃៅទោះបីជារដ្ឋាភិបាលប្រទេសនេះបានប្រឹងប្រែងទប់ស្កាត់មិនឲ្យរបបប្រល័យពូជសាសន៍ខ្មែរក្រហមវិលត្រឡប់មកជាថ្មីម្ដងទៀតក៏ដោយខ្ញុំម្ល៉េះគឺមិនអាចទៅជាគំរូគេឬដឹកមុខគេបានទេបាទបើដែលមានដឹកនាំដែលនិយាយភាសាអញ្ចឹងអញ្ចឹងហើយក៏អាចចេញជាកាយវិការវេទស៊ីសវៈជាមួយវាចាស់ហ្នឹងក៏តែមានការលំបាកច្រើនបាទចាបាទចេះគឺគេអាចនិយាយបានអាហ្នឹងគឺអាចដែលដូចជានិយាយទៅមិននិយាយជាសាធារណៈយ៉ាងណាយូអាចជាស្ដីនារាក្រោយណាក្រោយគឺសពនារាយើងតែគ្នាឯងណាអានឹងបាទជាឯកជនណាបាទគាត់ថាមានដឹកនាំគឺហើយនិយាយជាសាធារណៈគឺអានឹងគឺខ្ញុំមិនអត់និយាយទេក្នុងពេលសន្និសិទព័រមានបិទបញ្ចប់ដំណើរទស្សនកិច្ចរយៈពេល10ថ្ងៃនៅកម្ពុជាដែលបានធ្វើឡើងកាលពីពាក់កណ្ដាលខែសីហាអ្នកស្រីរូណាស្មីតប្រេសិតអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាបានសម្ដែងក្តីបារម្ភអំពីវោហារសាស្ត្របែបហិង្សាដែលសម្ដែងឡើងដោយសមាជិករដ្ឋាភិបាលនិងយោធាអ្នកស្រីបញ្ជាក់ថាមតិយោបល់បែបនេះមិនគួរត្រូវបានធ្វើឡើងដោយរដ្ឋមន្ត្រីនៃរដ្ឋាភិបាលឡើយសូម្បីតែនៅក្នុងភាពជាឯកជនក៏ដោយមតិយោបល់បែបនេះមិនត្រូវឲ្យមាននៅក្នុងសង្គមដែលមានសន្តិភាពមួយដូចជានៅក្នុងប្រទេសកម្ពុជាដែលនៅដិតដាមដោយស្លាកស្នាមនៃប្រវត្តិសាស្ត្រដ៏ចលាចលរបស់ខ្លួនយ៉ាងណាក៏ដោយអ្នកស្រីសង្ឃឹមថាប្រទេសកម្ពុជានឹងខិតចេញពីស្ថានភាពគ្រោះថ្នាក់ដោយមិនឲ្យមានទៀតនៅការគំរាមកំហែងនៃអំពើហិង្សាការបង្ក្រាបការបះបោរដោយប្រើកម្លាំងឬសង្គ្រាមឬសេចក្តីថ្លៃមានលក្ខណៈអុជអាលពូជសាសន៍
រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ចំណាត់ការនីពេលថ្មីៗនេះពីសំណាក់រដ្ឋាភិបាលកម្ពុជាក្នុងការបង្ក្រាបបណ្ដាញផ្សព្វផ្សាយឯករាជ្យដែលរួមមានវិទ្យុនិងសារព័ត៌មានត្រូវបានក្រុមអ្នកវិភាគនិងក្រុមសកម្មជនយល់ឃើញថាជាចំណាត់ការចម្បងមួយរបស់រដ្ឋាភិបាលដើម្បីពង្រឹងការគ្រប់គ្រងនៅមុនការបោះឆ្នោតជាតិឆ្នាំ2018លោករ៉នខបិនរាយការណ៍ជូនពីទីក្រុងបាងកកកញ្ញាស្រីលក្ខណានិងអ្នកស្រីលីម៉ូរីវ៉ាន់ជូនសេចក្តីប្រាយសម្រួលដូចតទៅចំណាត់ការយ៉ាងមុតមមដោយរដ្ឋាភិបាលកម្ពុជាដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានកាន់ការបំណាច់អស់រយៈពេលជាង3ទសវត្សរ៍មកនេះកាត់ឡើងបន្ទាប់ពីមានការកើនឡើងការគាំទ្របកប្រឆាំងជាពិសេសនៅក្នុងចំណោមអ្នកបោះឆ្នោតវ័យក្មេងក្រុមសកម្មជនសិទ្ធិមនុស្សក៏បានលើកឡើងពីយុទ្ធសាស្ត្រទូលំទូលាយមួយរបស់រដ្ឋាភិបាលប្រឆាំងនឹងបណ្ដាញផ្សព្វផ្សាយនិងក្រុមសកម្មជនសិទ្ធិមនុស្សអង្គការវេទិកាអាស៊ានដើម្បីសិទ្ធិមនុស្សនិងការអភិវឌ្ឍបានថ្កោលទោសការវាយប្រហារនាពេលថ្មីៗនេះប្រឆាំងនឹងអង្គការសង្គមស៊ីវិលនិងបណ្ដាញផ្សព្វផ្សាយអង្គការវេទិកាអាស៊ាននេះបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាវិធានការគៀបសង្កត់ទាំងនេះកើតឡើងនៅចំចំណុចរបត់សំខាន់មួយសម្រាប់ប្រទេសកម្ពុជានិងបានប៉ះពាល់យ៉ាងខ្លាំងទៅលើភាពស្របច្បាប់នឹងយុតិធននៃការបោះឆ្នោតនៅឆ្នាំក្រោយអង្គការនេះក៏បានលើកឡើងពីការបាញ់សម្លាប់សកម្មជនមួយរូបគឺលោកកែមលីកាលពីខែកក្កដាឆ្នាំមុនផងដែរក៏ដូចជាការឃុំខ្លួនអ្នកនយោបាយបកប្រឆាំងដទៃទៀតនឹងបានបន្ថែមថាបបធរភាពភ័យខ្លាចកំពុងតែរីករាលដាលពេញផ្ទៃប្រទេសយុទ្ធនាការបង្ក្រាបបណ្ដាញផ្សព្វផ្សាយរួមមានការទាមទារឲ្យបង់ពន្ធក្នុងទឹកប្រាក់$63,000,000ពីកាសែតជាភាសាអង់គ្លេស The Cambodia Daily ដែលបានចេញផ្សាយចាប់តាំងពីឆ្នាំ1993មកដោយបង្ខំឲ្យកាសែតនេះបញ្ឈប់ដំណើរការប្រសិនបើមិនបង់ប្រាក់ត្រឹមថ្ងៃទី4ខែកញ្ញាខាងមុខនេះទេនោះគោលដៅនៃការបង្ក្រាបដទៃទៀតរួមមានវិទ្យុក្នុងស្រុកមួយចំនួននៅកម្ពុជាដែលផ្សព្វផ្សាយព័ត៌មានពីវិទ្យុអាស៊ីសេរីនិងវិទ្យុសំឡេងសហរដ្ឋអាមេរិក BOAដោយរដ្ឋាភិបាលបានអះអាងថាវិទ្យុទាំងពីរនេះមិនមានអាជ្ញាប័ណ្ណត្រឹមត្រូវនិងចោទប្រកាន់ថាការិយាល័យវិទ្យុទាំងពីរមិនបានចុះបញ្ជីត្រឹមត្រូវជាមួយអាជ្ញាធរនោះទេនៅចុងខែសីហាក្រសួងការបរទេសនៅកម្ពុជាបានបញ្ជាឲ្យបិទវិទ្យាស្ថានប្រជាធិបតេយ្យជាតិហៅកាត់ថា NDI ដែលជាអង្គការអន្តរជាតិគាំទ្រលទ្ធិប្រជាធិបតេយ្យមួយដោយបញ្ជាឲ្យបុគ្គលិកបរទេសរបស់អង្គការនេះចាកចេញពីប្រទេសកម្ពុជាមុនចុងខែសីហានេះលោកបៀលឆៃឡុងថៃអ្នកវិភាគឯករាជ្យផ្នែកសិទ្ធិមនុស្សនឹងការគ្រប់គ្រងគម្រោងនិយាយថាចំណាត់ការប្រឆាំងនឹងបណ្ដាញផ្សព្វផ្សាយព័ត៌មានបានធ្វើឲ្យមានការកាត់ផ្ដាច់កាន់តែខ្លាំងរវាងរដ្ឋាភិបាលនិងបណ្ដាញផ្សព្វផ្សាយព័ត៌មានក៏ដូចជាការតស៊ូមតិជាសាធារណៈលោកឆៃឡុងថៃបានលើកឡើងនៅក្នុងសារអេឡិចត្រូនិកឬអ៊ីមែលមួយទៅកាន់ VOA ថាជាក់ស្ដែងគឺថាការវាយប្រហារដើម្បីប្រយោជន៍កំពុងតែកើតមានឡើងហើយលោកបានបន្ថែមថារដ្ឋាភិបាលក៏លែងសូវមានការសម្របខ្លួនដូចមុនចំពោះការរក្សារូបភាពគាំទ្រសិទ្ធិមនុស្សដើម្បីបង្ហាញទៅប្រទេសផ្ដល់ជំនួយបរទេសតទៅទៀតហើយកម្ពុជាកំពុងតែថមថយក្នុងការពឹងផ្អែកទៅលើជំនួយអភិវឌ្ឍបរទេសពីប្រចាំប្រទេសនាពេលប៉ុន្មានឆ្នាំថ្មីៗនេះខណៈដែលសេដ្ឋកិច្ចប្រទេសនេះបានរីកចម្រើនហើយរដ្ឋាភិបាលកម្ពុជាបានពង្រឹងចំណងកាន់តែជិតដិតជាមួយនឹងប្រទេសចិនលោក Nathan Thompson ប្រធានក្លឹបអ្នកសារព័ត៌មានបរទេសនៅកម្ពុជាបាននិយាយថាការបោះឆ្នោតឆ្នាំ2018ជាហេតុផលចម្បងនៅក្រោយការបង្ក្រាបទៅលើបណ្ដាញផ្សព្វផ្សាយលោក Thompson បានប្រាប់ BOA តាមសារអេឡិចត្រូនិកឬហៅ email ថាគណៈបកកាន់អំណាចព្រួយបារម្ភយ៉ាងខ្លាំងអំពីការចាញ់ការបោះឆ្នោតនៅឆ្នាំ2018ដូច្នេះហើយបានជាពួកគេធ្វើការបង្ក្រាបលើគ្រប់សម្លេងប្រឆាំងលោកក៏បានលើកឡើងពីការទទួលបានសម្លេងឆ្នោតយ៉ាងច្រើនរបស់បកប្រឆាំងនៅក្នុងការបោះឆ្នោតឃុំសង្កាត់កន្លងទៅនេះដោយនិយាយថាលទ្ធផលពីការបោះឆ្នោតឃុំសង្កាត់ត្រឹមតែធ្វើឲ្យពួកគេព្រួយបារម្ភកាន់តែខ្លាំងឡើងប៉ុណ្ណោះលោកក៏បាននិយាយថាក៏មានការព្រួយបារម្ភថារដ្ឋាភិបាលកម្ពុជាប្រហែលត្រូវពង្រឹងច្បាប់ទិដ្ឋការនិងអញ្ញាប័នការងារដោយការនេះនឹងធ្វើឲ្យកាន់តែងាយស្រួលចំពោះរដ្ឋាភិបាលក្នុងការបដិសេធទិដ្ឋការសម្រាប់អ្នកសារព័ត៌មានមិនក្រមអង្គភាពណាមួយនិងទាំងអ្នកឆ្លើយឆ្លងព័ត៌មានបរទេសអនុប្រធានអង្គការឃ្លាំមើលសិទ្ធិមនុស្សលោក Phil Robertson បាននិយាយថារដ្ឋាភិបាលកំពុងតែបង្ហាញភាពបដិការដើម្បីគ្រប់គ្រងទៅលើបណ្ដាញផ្សព្វផ្សាយនិងកំចាត់មេដឹកនាំនានានៅក្នុងជួរបកប្រឆាំងនៅអង្គការក្រៅរដ្ឋាភិបាលដែលឫគុណមកលើខ្លួនតាមរយៈការចោទប្រកាន់ពីបទឧក្រិដ្ឋមិនពិតដែលត្រូវបានវិនិច្ឆ័យដោយចៅក្រមចិត្តដិតនិងលោកនាយករដ្ឋមន្ត្រីលោក Robertson បាននិយាយថា
យុទ្ធសាស្ត្ររបស់លោកហ៊ុនសែនគឺបន្តបង្អាក់គ្រប់បណ្ដាញផ្សព្វផ្សាយឯករាជ្យដែលនៅសេសសល់នានាមិនថាជាវិទ្យុឬសារព័ត៌មានមុនពេលធ្វើយុទ្ធនាការឃោសនាសម្រាប់ការបោះឆ្នោតនៅខែកក្កដាឆ្នាំ2018នៅក្នុងសេចក្តីអធិប្បាយការពីខែឧសភាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា CCHO បានកត់សម្គាល់ថារដ្ឋាភិបាលកម្ពុជាបានកេងចំណេញពីវោហារសាស្ត្រនិងគោលនយោបាយកក់ខ្លួនជាងមុនរបស់រដ្ឋបាលប្រធានាធិបតីថ្មីនៅសហរដ្ឋអាមេរិកទៅលើបណ្ដាញផ្សព្វផ្សាយនៅសហរដ្ឋអាមេរិកសម្ព័ន្ធសារព័ត៌មានអាស៊ីអាគ្នេយ៍ស៊ីប៉ាបាននិយាយថារដ្ឋាភិបាលគួរបញ្ជាក់ឲ្យច្បាស់ពីនិយត្តកម្មថ្មីពីដើមឡើយជាជាងធ្វើការបង្ក្រាបភ្លាមៗជាចំណាត់ការដំបូងលោក Edgardo Legaspi ប្រធានសម្ព័ន្ធសារព័ត៌មានអាស៊ីអាគ្នេយ៍បានហៅគោលនយោបាយរបស់រដ្ឋាភិបាលថាជាការវាយប្រហារជាប្រព័ន្ធនៅក្នុងការបំបិតសម្លេងបណ្ដាញផ្សព្វផ្សាយនិងបានអំពាវនាវដល់សហគមន៍អន្តរជាតិឲ្យដាក់សម្ពាធលើរដ្ឋាភិបាលជំរុញការបង្ក្រាបលើបណ្ដាញផ្សាយព័ត៌មាននាពេលថ្មីនេះលោក Legaspi បានប្រាប់ VOA ថាវាជាការសំខាន់សម្រាប់សហគមន៍អន្តរជាតិក្នុងការបង្ហាញក្តីបារម្ភរបស់ពួកគេជុំវិញព្រឹត្តិការណ៍នាពេលថ្មីៗនេះដើម្បីបញ្ចប់បញ្ចូលរដ្ឋាភិបាលកម្ពុជាឲ្យប្រកាន់យកចំណាត់ការសមហេតុផលជាងនេះចំពោះការព្រួយបារម្ភដែលមានភ្លាមៗរបស់ពួកគេអំពីពន្ធដារឬរាយការណ៍ពីវិទ្យុបរទេសដែលតែងម៉ោងចាក់ផ្សាយលោកបាននិយាយថាយើងត្រូវស្នើសុំឲ្យដាក់បញ្ចូលឡើងវិញជាបន្ទាន់នៅកម្មវិធីវិទ្យុដែលត្រូវបានលុបចោលកម្ពុជានៅតែជាប់ចំណាត់ថ្នាក់ទាបនៅឡើយចំពោះសេរីភាពសារព័ត៌មានដោយអង្គការឃ្លាំមើលបណ្ដាញផ្សព្វផ្សាយ Freedom House បានចាត់ទុកបណ្ដាញផ្សព្វផ្សាយនៅកម្ពុជាថាមិនសេរីខណៈដែលនៅក្នុងឆ្នាំ2016អង្គការអ្នកសារព័ត៌មានគ្មានព្រំដែនចាត់ថ្នាក់កម្ពុជានៅក្នុងចំណាត់ថ្នាក់ទី128ក្នុងចំណោមប្រទេសចំនួន182សម្រាប់សេរីភាពសារព័ត៌មានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបាននិយាយថាអ្នកសារព័ត៌មានបានខ្លាចជាជនរងគ្រោះនៃការវាយដំនៅលើរូបរាងកាយការបៀតបៀនតាមផ្លូវតុលាការនិងថែមទាំងការសម្លាប់ផងដែរមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក៏បានលើកឡើងផងដែរថាចាប់តាំងពីឆ្នាំ1994មកអ្នកសារព័ត៌មានចំនួន14នាក់ត្រូវបានសម្លាប់នៅកម្ពុជាដោយការសម្លាប់ភាគច្រើនត្រូវបានធ្វើឡើងដោយនិទានភាពទាំងស្រុងហើយការនេះបានបង្កឲ្យមានបរិយាកាសភ័យខ្លាចនៅក្នុងចំណោមអ្នកសារព័ត៌មាននិងអ្នកអធិប្បាយផ្នែកនយោបាយនៅកម្ពុជារដ្ឋាភិបាលកម្ពុជាមិនបានឆ្លើយតបនឹងសំណើសុំសេចក្តីអធិប្បាយទេពីរដ្ឋធានី Washington ខ្ញុំលីម៉ូរីវ៉ាន់ខ្ញុំស្រីលក្ខិណា VOA អលោកណានៀងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងពុជិននឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកពុជិនអរគុណចិនណាមេដឹកនាំក្រុមហេសប៊ូឡានិយាយថាលោកបានជួបជាមួយប្រធានាធិបតីស៊ីរីបាសាអាល់អាសាដដើម្បីពិភាក្សាកិច្ចព្រមព្រៀងដែលបានឃើញពួកជីហាតរបស់ក្រុមរដ្ឋអ៊ីស្លាមបានជន់លៀសចេញពីព្រំដែនរវាងប្រទេសស៊ីរីនិងលីបង់នៅដើមសប្តាហ៍នេះក្នុងអំឡុងនៃការសន្ទនាកាលពីថ្ងៃពុធលោកហាសាន់ណាសរ៉ាឡាបាននិយាយថាលោកសុំឲ្យលោកអាសាទចរចាកិច្ចព្រមព្រៀងនេះដែលបាននាំឲ្យមានការជន់លៀសពួកអ្នកប្រយុទ្ធក្រុមរដ្ឋអ៊ីស្លាមនៅក្នុងការដោះដូរជាមួយព័ត៌មានស្ដីពីអតិធិធិរបស់ទាហានលីបង់9នាក់ដែលបានចាប់ខ្លួននៅឆ្នាំ2014មន្ត្រីប៉ូលីស2នាក់បានទៅតុលាការកាត់ទោសឲ្យជាប់គុក17ឆ្នាំកាលពីថ្ងៃពុធចំពោះការខកខានមិនបានការពារលោកស្រីនាយករដ្ឋមន្ត្រីប៉ាគីស្ថានបេនីហ្សៀរ-ប៊ូតូមិនឲ្យគេធ្វើឃាតនៅឆ្នាំ2007នោះមន្ត្រីប៉ូលីសទាំងនោះជាមនុស្ស2អ្នកលើកដំបូងដែលត្រូវបានកាត់ឲ្យជាប់ទោសនៅក្នុងរឿងក្តីឃាតកម្មលោកស្រីប៊ូតូបន្ទាប់ពីការកាត់ទោសដែលមានរយៈពេល7មួយទសវត្សរ៍ចៅក្រមនៅតុលាការប្រឆាំងភេរវកម្មក្នុងទីក្រុងវ៉ាវ៉ាល់ពីឌីក៏បានប្រកាសដែរថាលោកពេវេសមូសារ៉ាអតីតប្រធានាធិបតីបានគេចវេះពីការកាត់ទោសហើយបានបញ្ជាឲ្យរឹបអូសយកទ្រព្យសម្បត្តិរបស់លោកនៅក្នុងប្រទេសប៉ាគីស្ថានប្រទេសអ៊ីរ៉ង់បានអនុវត្តសកម្មភាពនុយក្លេអ៊ែររបស់ខ្លួនស្របទៅតាមកំណត់ដោយកិច្ចព្រមព្រៀងដែលខ្លួនបានចុះហត្ថលេខាជាមួយប្រទេសមហាអំណាចពិភពលោកជាច្រើននៅឆ្នាំ2015នេះយោងតាមរបាយការណ៍មួយដែលបានចេញផ្សាយកាលពីថ្ងៃពុធដោយទីភ្នាក់ងារបរិមាណរបស់អង្គការសហប្រជាជាតិទីភ្នាក់ងារធម្មពលបរិមាណអន្តរជាតិបានរាយការណ៍ថាប្រទេសអ៊ីរ៉ង់នៅពេលបច្ចុប្បន្ននេះមានសារធាតុអ៊ូរ៉ានីយ៉ូមកម្រិតទាប
88កណ្ដោសញ្ញា4គីឡូក្រាមដែលស្ថិតនៅកៅឆ្ងាយពីចំនួន202កណ្ដោសញ្ញា8មីលីគីឡូក្រាមដែលបានកម្រិតនៅក្នុងកិច្ចព្រមព្រៀងនុយក្លេអ៊ែរហើយការសម្រិតសម្រាំងសាធារអ៊ុយរ៉ាញ៉ូមរបស់អ៊ីរ៉ង់មិនលើសពី3កណ្ដោសញ្ញា 67% ទេលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកគីម៉ាទីសបានមានប្រសាសន៍ថាលោកបានចុះហត្ថលេខាលើបទបញ្ជាមួយដើម្បីដាក់ពង្រាយកងទ័ពអាមេរិកបន្ថែមនៅក្នុងប្រទេសអាហ្គានីស្ថានលើសពីចំនួន 11,000 នាក់នៅពេលបច្ចុប្បន្ននេះដែលកំពុងស្ថិតនៅក្នុងប្រទេសដែលហែកហួរដោយសារសង្គ្រាមនោះលោកអនុប្រធានាធិបតីសហរដ្ឋអាមេរិក Mike Pence បានទៅបំពេញទស្សនកិច្ចរដ្ឋតិចសាកាលពីថ្ងៃប្រហែលម្សិលមិញដើម្បីពិនិត្យមើលការខូចខាតដែលបណ្ដាលមកពីព្យុះសង្គ្រាមហាវីលោកអនុប្រធានាធិបតីត្រូវបានអមដំណើរដោយរដ្ឋមន្ត្រីជាច្រើននៅក្នុងគណៈរដ្ឋមន្ត្រីរបស់លោករួមមានលោក Rick Perry ជារដ្ឋមន្ត្រីក្រសួងធម្មពលដែលមានស្រុកកំណើតនៅរដ្ឋតិចសាសផងដែរលោកប្រធានាធិបតីត្រាំបានទៅបំពេញទស្សនកិច្ចរដ្ឋតិចសាសកាលពីថ្ងៃអង្គារហើយមានផែនការវិលត្រឡប់ទៅកាន់រដ្ឋនោះម្ដងទៀតនៅថ្ងៃសៅរ៍ស្អែកនេះទីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com